តសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ការឲ្យលេខតម្រុយនៅថ្ងៃទី5ខែកុម្ភៈឆ្នាំ2026ពីខ្ញុំបាទ admin ហើយមុននឹងចូលការឲ្យលេខតម្រុយគឺ admin សូមចិត្តបងប្អូនអរគ្នាឲ្យចុច like ចុច share ម្នាក់មួយមកដើម្បីឲ្យកម្លាំងចិត្តដល់ admin ធ្វើវីដេអូតទៀតហើយដែលអ្នកមកថ្មីថ្មីកុំភ្លេចចុច subscribe ម្នាក់មួយផងដើម្បីទទួលបានការឲ្យលេខតម្រុយជារៀងរាល់ថ្ងៃបងប្អូនតើយើងចាំមើលអត់មើលទាំងអស់គ្នា យើងចាំមើលទៀងទាត់ទាំងអស់គ្នាមកសិនបងប្អូនយើងទៀងទាត់ទាំងអស់គ្នាសិនបងប្អូនទាំងអស់គ្នាឯថ្ងៃទី4នេះគឺ admin យើងចូលអូសតុង30ដល់13ប៉ុស្តិ៍បងប្អូនទាំងអស់គ្នា BCD អូសតុង30ដល់13ប៉ុស្តិ៍រីឯ30 admin ឲ្យ35តែចេញ36ខុសគ្នាមួយប៉ុស្តិ៍ហើយ67 admin ឲ្យ67ទៅចេញ68វិញវាពិបាកដែរណាបងប្អូនតោះយើងចាំមើលមក6រីឯមក6យើងវិញគឺយើងមាន30គុតអូខ្ទង់30មកប៉ុស្តិ៍បងប្អូនគ្នាតោះហើយផ្សេងទៀតគឺយើងអត់ត្រូវទេតោះបងប្អូនគ្នាយើងកុំអាចនិយាយច្រើនយើងមកធ្វើណែទាំងអស់គ្នាតោះបងប្អូនលេខតម្រុយថ្ងៃនេះគឺចាំមក play បងប្អូនគ្នា admin សុំឲ្យលេខតិចសិនតោះតបងប្អូនគ្នាហើយលេខតូចយើងគឺយើងមាន25 17 38 19 A B C D លេខហ្នឹងគឺលេខតូចយើងបាច់ចាំគុណអីទេបងប្អូនយើងបាច់ចាំគុណអីទេហើយចំណែកលេខអូសគឺយើងមានខ្ទង់10មានថាខ្ទង់10ខ្ទង់30ដែរបងប្អូនខ្ទង់10ខ្ទង់30ដែរខ្ទង់10អូសខ្ទង់10ហើយនឹងអូសខ្ទង់30ដែរបងប្អូនពីឯលេខធំវិញចាំមកផ្លេចបងប្អូនតោះបងប្អូនអរគ្នានេះលេខធំយើងគឺយើងមាន682 341ហើយនិង128បងប្អូនហើយលេខធំ3លេខនេះគឺយើងលេងកូនទៅបងប្អូនកុំបើយើងអត់លេងកូនទេយើងអត់ត្រូវទេយើងអត់មានឱកាសត្រូវច្រើនទេបងប្អូនតោះឯការឲ្យតម្រុយនេះគឺបានដល់ទីបញ្ចប់ហើយបងប្អូនអរគ្នា admin សូមបងប្អូនអរគ្នាចុច like ចុច share ម្នាក់មួយមកដើម្បីធ្វើជាកម្លាំងចិត្តឲ្យ admin ទម្លាក់តម្រុយជារៀងរាល់ថ្ងៃទៀតហើយ admin សូមជូនពរឲ្យបងប្អូនអរគ្នាហេតុអរគ្នាហើយសម្រាប់លេខតម្រុយហ្នឹងគឺយើងលេងបានមក9និងមក6 30នាទីបងប្អូនតោះ admin សូមជម្រាបលាបងប្អូនអរគ្នាសិនហើយចាំជួបគ្នានៅថ្ងៃក្រោយៗទៀត។